វិជ្រឹងគួយតាស្លុតនឹងរន្ធត់មួយសម្រាប់មហាជនជាពិសេសរង្វងអ្នកសិល្បៈចាស់ថ្មីបន្តពីបានទទួលដំណឹងដ៏សោកសៅស្ដីពីព្រឹត្តិការណ៍នឹងជាអ្នកដឹកនាំសម e, hmm. ្ដែងដ៏ល្បីឈ្មោះប្រចាំព្រឹត្តិកម្មហងមាសនិងរះសម្ដែងហងមាសគឺលោកកៅសិហាបានទទួលមរណភាពការប្រយុទ្ធថ្ងៃទី20តុល្លារឆ្នាំ2024ដែលសាដដាច់សរសៃឈាមខួរក្បាលជំនវិញការបានបងជីវិតរបស់ព្រឹត្តិការណ៍នឹងជាអ្នកដឹកនាំសម្ដែងរូបនេះ មហាជនជាច្រើនជាពិសេសអ្នកសិល្បៈជំនាន់ចាស់ថ្មីបានបង្ហាញនូវអារម្មណ៍សោកសៅស្ដាយសំណោះអាឡោះអាល័យចំពោះព្រឹត្តិការណ៍និងអ្នកដឹកនាំសម្ដាយរូបនេះគ្រប់ៗគ្នាជាស្ដាយអតីតតារាសម្ដែងអ្នកនាងអំពើទេវីដែលសពថ្ងៃកំពុងរស់នៅសហរដ្ឋអាមេរិកបានសរសេរនៅក្នុងទំព័រ Facebook របស់ខ្លួននៅយប់ថ្ងៃទី20តារាឆ្នាំ2024 ថាភ្នាក់ងារដំណើរព្រឹកនេះនាងខ្ញុំមានស ек រេតស្លុតចេកខាងដែលបានទទួលដំណឹងលើការបាត់បង់បុគ្គលដែលមានសណ្ឋានដៃម្នាក់គឺប្អូនប្រុសកៅសិហាដែលជាអ្នកដឹកនាំរឿងដ៏ល្បីនាពេលបច្ចុប្បន្ននេះនាងខ្ញុំសូមចូលរួមសក្ដានជាតិទីបំផុតនិងសូមចូលរួមរំលែកទុកជាមួយនឹងក្រុមកុសលនៃសពផងសូមដូចវិញ្ញាណខានរបស់ប្អូនបានទៅកាន់សក្ដិធិពុពកុំឲ្យគ្លីងឃ្លាតឡើយចំណែកតារាសម្ដែងជើងចាស់មួយរូបទៀត គឺអ្នកនាងកាយកល្យានកបាសសសេនៅក្នុងទំព័រ Facebook របស់លោកស្រីនៅព្រឹកថ្ងៃទី21តុល្លារឆ្នាំ2024ថាបងនៅមិនតានអស់ចិត្តនិងសនោសំដីប្អូនឆាតជាមួយគ្នាពេលបងជៀតស្លាប់រយៈពេលប្រហែលខែមុនហើយបងបានជួបប្អូនប្រុសចុងក្រោយពេលបង surprise គូកំណត់ប្អូនហើយបានជជែកគ្នាយ៉ាងយូរប្អូនបានរៀបរាប់ពីការដែលប្អូនទិញផ្ទះបងអស់រាប់មិនតុល្លារវាសុទ្ធតែការប្រាក់ទាំងអស់ មិនចិល័យខ្លួនសាល់1ដុល្លារទេបងអើយខ្ញុំនិយាយលោកប្អូនកុំឲ្យគិតពិបាកចិត្តច្រើនឲ្យតែជីវិតយើងនៅយើងតស៊ូទៅទៀតណាបងប្រុសនេះប្រហែលជាបងប្រុសគិតច្រើនហើយទៅមានជំងឺនេះបងសានអាណិតណាស់សូមបងអូនបានទៅកាន់សុខតេភពស្ងប់ចុះណាបងអូនណាសូមជិតក្រោយបងមិនក្រឡំបាក់មុខជិគុនអាមានក្នុងកំណើទ្រពមហាសារស់ស្រួលបងជាមនុស្សល្អជួយមនុស្សច្រើនណាស់ព្រមទាំងកូនសរៃបងដាក់បានថត់រឿងម្ចាស់កៃតំបាន បងមានស្នាដៃដឹកនាំដ៏អស្ចារ្យក្នុងសម័យបច្ចុប្បន្នបងសុំសរសើរដោយស្មោះពិតនេះបងឧស្សាហ៍និយាយសរសើរបងអោណារីអែតារាពហុជំនាញនៅក្នុងខែសកលមិនេះវិញក៏បានបង្ហោះសារក្នុងទំព័រ Facebook របស់ខ្លួនថាពុទ្ធោបងកៅសីហាទៅចោលយើងហើយលืมមឡេះបងបងស្លុតចាត់ណា ច <_an> ូលរួម mm រ -hmm. <_an> ំលែកទុកផងដライផលិតកម្មរដ្ឋសមីហងមាសបានផ្សាយសារលិខិតចូលរួមរំលែកទុកជាមួយនឹងក្រុមគូសាលោកកៅសៃហាដែលបានបញ្ជាក់ថាលោកកៅសៃហាបានចូលរួមចំណាយបង្កើតស្នាដៃចិញ្ចានដូចជាដឹកនាំសំដိုင်းរឿងល្បីល្បីនិងការដឹកនាំរឿងភាកចិញ្ចានក្នុងផលិតកម្មរដ្ឋសមីហងមាសនិងទូរទស្សន៍ហងមាស មរណភាពរបស់លោកកៅសៃហាគឺជាការបាត់បង់ធនធានសិល្បៈមួយរូបដែលបានលះបង់កម្លាំងកាយចិត្តក្នុងវិស័យសិល្បៈបានមិនសតោកលើស្នាដៃទាំងការនិពន្ធសិភើការដឹកនាំរឿងនិងដឹកនាំសម្ដែងបាត់ជំនាញល្បីៗជាច្រើនបានមិនសតោកជាអនុសាវរីយ៍សិល្បៈมันអាចបំភ្លេចបានគួរបញ្ជាក់ផងដែរថាសពរបស់លោកកៅសៃហាត្រូវបាននំការទុកធ្វើបុណ្យតាមប្រពៃណីនៅកិច្ចហឋានរបស់លោកស្ថិតនៅផ្ទះលេខ49ផ្លូវលេខ6ស្ថិតនៅក្នុងបូរីសម្បត្តិមានហេង ក្នុងសង្កាត់ប្រៃឯងខណ្ឌច្បារអំពៅរាជធានីភ្នំពេញ